នេះគឺជាប្រអប់អាតកំបាំងប្រអប់អាតកំបាំងអត់មានអីទេបាទអត់មានអីបាទទៅទីខាងក្នុងគ្រាន់តែមានស្នោនេះកលដើម្បីកុំអោយអីបំពុងខ្ញុំដាក់ចូលនឹងទៅវាគឺបាទបាទអត់មានអីផងបាទអត់មានអីទេអត់មានអីបាទមួយហើយនេះគឺជាបំពុងវេទមន្តបំពុងវេទមន្តបាទនឹងតើមានបំពុងនឹងបានដឹងស្ថានភាពយ៉ាងម៉េចបាទហើយចំណែកឯបំពុង3ទៀតនេះបាទមានដាក់លេខនឹងដាក់ឈ្មោះ A B C អញ្ចឹងណាបាទក្នុងពិសោធន៍នេះសូមលោកគ្រូអាចលោកគ្រូដាក់បំពុងណាមួយក្នុងក្នុងអាកំបាំងនេះបាទហើយខ្ញុំអត់មើលទេខ្ញុំអត់មើលថាតើលោកគ្រូដាក់មួយណាទេបាទអញ្ចឹងអាចដឹងបាទខ្ញុំដឹងដោយកាន់បំពុងវេទមន្តរបស់ខ្ញុំនេះមកក្បែរហ្នឹងខ្ញុំដឹងព្រមថាលោកគ្រូដាក់បំពុងមួយណាគុំគេមកដល់គុំអីឥឡូវគូអាចដាក់សាក់របស់មើលយ៉ាងបាទចេះខ្ញុំដាក់មួយណាក៏បានមួយណាក៏បានខ្ញុំងាកចេញងាកចេះហើយគ្រូអាចដឹងថាឈ្មោះបាទ ABC បាទបាទបាទអូបាទគួរចាំដាក់ណាចាំដឹងដែរចាំដឹងឥឡូវខ្ញុំសាក់ខ្ញុំឈុំងាកចេញណាណាឬក៏ខ្ញុំបាទចេះហើយគ្រូដាក់មួយណាក៏បានដែរចាំដឹងថាគ្រូចេះមកដល់គុំអីអាចដឹងបានហើយគ្រូដាក់មួយយកពីរលាក់ទុកបាទកុំឲ្យខ្ញុំមើលព្រោះមកថាវា3អញ្ចឹងបើគ្រូដាក់នៅនឹងដែរខ្ញុំឃើញអញ្ចឹងដាក់មួយក្នុងប្រអប់នេះទៅពីរទៀតលាក់ទុកបាទបាទអញ្ចឹងខ្ញុំសាក់មើលច្បាស់ខ្ញុំងាកមុខចេញអញ្ចឹងណាបាទគ្រូកុំលួយមើលបើអត់លួយមើលខ្ញុំងាកមុខចេញខ្លាចតែគ្រូលួយមើលខ្ញុំបាទនេះគ្រូដាក់ហើយនៅនៅហើយនៅបានគ្រូបានបាទអញ្ចឹងគ្រូហើយអញ្ចឹងណាអញ្ចឹងខ្ញុំអាចទាយតាមយកអីបំពុងវេទមន្តរបស់ខ្ញុំយកមកដាក់មើលខ្ញុំថានៅក្នុងហ្នឹងគឺបំពុង B មែនអត់ B មែនអត់ខ្ញុំភ្លេចហើយមើលសិនមើលសិន B មែនអត់គេគ្រូទីត្រូវល្អអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូទីម្ដងទៀតបាទបាទអស់ចិត្តបាទបាទអញ្ចឹងបាទបាទខ្ញុំនិយាយចេញបាទខ្ញុំនិយាយចេញបាទគ្រូបាទខ្ញុំហើយនៅបាទបាទហើយបាទអញ្ចឹងខ្ញុំកាន់បំពុងវេទមន្តខ្ញុំមកដាក់ក្បែរហ្នឹងទៅនឹងដឹកមើលសិនដឹកក្បួនបាទក្នុងនឹងដាក់បំពុងស៊ីបំពុងស៊ីបាទបំពុងស៊ីបើកមើលទៅបាទបើកមើលបំពុងស៊ីគឺមិនបានដឹងមិនបានដឹងបំពុងនឹងបំពុងស៊ីបាទអញ្ចឹងនៅក្នុងបំពុងទាំងអស់ហ្នឹងសិតតែមានកូនមេដែកមួយនៅក្នុងហ្នឹងយ៉ាងដែលមានកូនមេដែកមួយដែលដាក់ប្រកបនៅក្នុងហ្នឹងនៅក្នុងបំពុងហ្នឹងបាទចុះនេះមិនដែរបំពុងស៊ីហ្នឹងអត់មានប្រកបកូនមេដែកទាំងទីអូយដល់អញ្ចឹងចុះគឺបើដាក់នេះមើលមិនដែរឃើញមិនដាក់ A បាទដាក់ A ទៅមុននៅពេលដាក់ទៅឃើញថាវា
ទាញទាញបាទទាញជាមួយនឹងអាដែងបំពុងវេទមន្តរបស់ខ្ញុំហ្នឹងទាញជាប់គ្នាអញ្ចឹងបាទអញ្ចឹងខ្ញុំមានលើពេលនេះវាទាញមកអញ្ចឹងខ្ញុំមានអារម្មណ៍ថាដឹងថាវាទាញគ្នាមិនថាហ្នឹងអេបាទបាទបើប៊ីវិញដាក់មកធាក់គ្នាចាញ់អូអញ្ចឹងបាទយើងមានអារម្មណ៍ថាវាដូចធាក់គ្នាចាញ់អញ្ចឹងប៊ីអញ្ចឹងបានគ្រូទៀតទេហើយយើងដល់ស៊ីអត់មានអីទាំងអស់អត់អីអស់បាទចឹងចឹងនៅក្នុងនេះមានមានអីបើមិនមិនបើគ្រូនេះមានកូនមេដៃទូចមួយនៅក្នុងហ្នឹងហើយនៅគ្រប់នៅគ្រប់នៅក្នុងហ្នឹងអាស៊ីនេះអត់មានអីទាំងអស់ចំណែកឯ B ក៏មានកូនមេដៃមួយ A ក៏មានកូនមេដៃមួយហើយបំពុងវិធមន្តរបស់ខ្ញុំនេះក៏មានកូនមេដៃមួយដែរអូនេះគ្រូនេះកូនមេដៃហើយខ្ញុំដាក់មកនេះកូនមេដៃមួយដាក់នៅក្នុងហ្នឹងគេលោកដែលដឹងហ្នឹងដោយសារមេដៃនៅក្នុងនេះបាទមេដៃនៅក្នុងនេះដែលដាក់ទៅក្បែរគេវាដូចជាវាមានអំពើលើគ្នាបាទមេដៃវាមានអំពើទៅលើគ្នាឬមេដៃដែលមានមេដៃមានប៉ូល2បាទបាទអញ្ចឹងប៉ូល2ហ្នឹងបើប៉ូលនឹងដូចគ្នាវាធាក់គ្នាចេញអូបាទបើប៉ូលខុសគ្នាវាទាញគ្នាចូលអាហ្នឹងឯងដែលខ្ញុំអាចនិយាយថានេះជាបំពុង A ឬក៏បំពុង B បាទចំណែកឯបំពុង C នេះអត់មានប្រតិកម្មអីដែលធ្វើឲ្យខ្ញុំមានសម្គាល់កើតនោះអញ្ចឹងវាអត់មានមេដៃក្នុងនោះទេបាទគេនៅក្នុងនេះមានន័យថាបើសិនណាជាប៉ូលរបស់បំពង់នេះមេដៃនៅក្នុងបំពង់នេះហើយនឹងប៉ូលរបស់មេដៃនៅក្នុងបំពង់នេះដូចគ្នាគឺបាទវិធៈគ្នាវិធៈគ្នាចេញអាចឲ្យយើងទីដឹងថាអានឹងជាបំពង់ណាមេបានបាទនៅពេលវិធៈគ្នាចេញគឺបំពង់ B ពីព្រោះខ្ញុំដឹងថាតើណាធៈគ្នាចេញមានវិធីបំពុង B ដល់ទាញនេះចូលបំពុង A បាទបាទដល់អត់មានអីគឺ C ណាមិនដែរយល់អំពីប្រអប់ប្រអប់ផានកំបាំងនេះហើយជាមួយនឹងបំពុងវិធមន្តរបស់ខ្ញុំបាទបាទចាំបានលោកគ្រូទីត្រូវណាស់បាទទីត្រូវដឹងចានឹងនឹងហើយបាទបាទជិះលោកគ្រូអាហ្នឹងអំពើដូចអត់មានដាក់ឲ្យប៉ះគ្នាសោះបាទនេះគឺជាការសន្តានមួយទៅលើកម្លាំងម៉ាញេទិកហ្នឹងកម្លាំងម៉ាញេទិករបស់មេដែកដែលនៅក្នុងប្រអប់ហ្នឹងគឺជាកម្លាំងដែលមានអំពើពីចម្ងាយបាទអញ្ចឹងយើងគាត់ដាក់នៅក្បែរក្បែរគ្នាអញ្ចឹងយើងអាចដឹងថាវាយ៉ាងម៉េចអត់មានអើខ្ញុំសុំដាក់នេះអើខ្ញុំដាក់នេះឲ្យជាប់សិនមើលមេដែកហ្នឹងវាលម្អូតហើយបាទស្កតនេះបាទអូនេះនេះបាទដាក់ហ្នឹងបាទតែចាញ់នេះចាញ់បានយើងទាញគ្នាទាញគ្នាចូលគឺកំពុង A បាទធាក់នេះចាញ់គឺកំពុង B បាទបាទបាទជិលអានឹងវាមានអំពើគ្នាពីចម្ងាយបាទជិលគាត់នឹងបើយើងអាចយកអីបាំងដោយថាចន្លោះវាចន្លោះមីដៃទាំងពីរហ្នឹងវាអាចចន្លោះអានឹងយើងអាចយកនេះបាំងបើយើងបាំងអីបាំងវាតាវាមានអំពើដែរឬយ៉ាងអូបាទបាទអញ្ចឹងបើសិនណាយើងមានអីបាំងទៅលើអាដែងអំពើរបស់វាហ្នឹងយើងនឹងឃើញនៅពិសោធន៍បន្ទាប់នេះមានពិសោធន៍មួយទៀតបាទមានពិសោធន៍មួយទៀតបន្ទាប់ហ្នឹងបាទខ្ញុំចាំមើលមើលថាបាទចាំមើលមានអីបាំងអំពើរបស់មេដៃហ្នឹងបានអត់ហើយសកម្មភាពដែលយើងបានធ្វើពិសោធន៍នេះយើងអាចយកអនុវត្តតែគេអនុវត្តគឺអីខ្លះអនុវត្តគេធ្វើជាត្រីវិស័យបាទត្រីវិស័យត្រីវិស័យទូដែរដែលដែលស្គាល់ត្រីវិស័យឃើញគេប្រើសម្រាប់រោទិសណាបាទត្រីវិស័យរោទិសហ្នឹងគឺត្រីវិស័យជាមជ្ឈលមេដែកម្យ៉ាងបាទដែលវាមាន
ប៉ូល2ប៉ូលខាងជើងនិងប៉ូលខាងត្បូងបាទប៉ូលខាងជើងរបស់មជុលមេដែកហ្នឹងចង្អុលទៅទិសខាងជើងនៃផែនដីរបស់យើងបាទបាទហ្នឹងគេធ្វើត្រីវិស័យអញ្ចឹងហើយកាន់បាទទៅតាណាក៏ដោយក៏អីណាប៉ូលអាមជុលខាងជើងហ្នឹងវាចង្អុលទៅទិសខាងជើងរបស់ផែនដីនេះឲ្យយើងរកទិសបានណាអូមកពីអញ្ចឹងចាំមិនបានវាចេះតែងាកទៅរកខាងជើងព្រោះផែនដីយើងជាមេដែកមួយដែរអាផែនដីគេមេដែកមួយហើយទិសខាងជើងរបស់ផែនដីរបស់យើងនឹងគឺមានប៉ូលមេដែកខាងត្បូងប៉ូលខាងត្បូងបាទអញ្ចឹងបានវាទាញអាជើងជុលមេដែកទៅខាងអញ្ចឹងវាទាញអាអាចុងបាទមេដែកហ្នឹងតាមទៅខាងជើងបាទបាទបាទអរគុណយ៉ាងបាទហើយក៏គេអាចអនុវត្តទៅលើឧបករណ៍ដែលប្រើបាតុភូតអេឡិចត្រូម៉ាញេទិកបានទៀតដែរបាតុភូតអេឡិចត្រូម៉ាញេទិកដូចជាគេអនុវត្តធ្វើម៉ូទ័រធ្វើម៉ូទ័រម៉ូទ័របូមទឹកម៉ូទ័រអីហ្នឹងបាទប្រដាប់ប្រពងសំឡេងទូគេប្រដាប់ប្រពងសំឡេងបាទបាទវាមានមេដែកហើយគេមានកណ្ដាស់អូបឡឺនៅពីមុខដើម្បីឲ្យលឺខ្លាំងអីណាបាទហ្នឹងគឺគេអាចអនុវត្តបានដោយសកម្មភាពដែលយើងបានពិសោធន៍កន្លងមកនេះបាទ